សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពរាប់អានគាត់ក្រមែនតែគាត់មិនចង់បានលុយដោយទៅទេនោះទេចេញពីផ្សាររកម៉ូតូជិះស្រាប់តែអ៊ំស៊ីក្លូថាក្មួយជិះស៊ីក្លូទេខ្ញុំឆ្លើយថាអត់ទេដោយសារប្រញាប់ខ្ញុំហិចលុយឲ្យគាត់តែគាត់មិនយកហើយគាត់បែរជាឆ្លើយយ៉ាងចាក់ដោតបែបនេះស៊ីក្លូប្រហែលជាមានមនុស្សមិនច្រើនអ្នកនោះទេដែលបានស្គាល់ស៊ីក្លូនោះស៊ីក្លូមានពីរពណ៌គឺពណ៌បៃតងចាស់និងពណ៌ក្រហមដែលពណ៌បៃតងចាស់មានច្រើនជាងនៅស្នែងខាងមុខមានដាក់ឈ្មោះរបស់ថកែស៊ីក្លូជាអសកាត់ដើម្បីជាសម្គាល់ហើយនៅលើក្តារចំពីក្រោយពុកមានលេខសម្គាល់របស់ស៊ីក្លូដើម្បីឲ្យអ្នកជិះដឹងនិងចាំបានក្នុងករណីភ្លេចរបស់នៅលើស៊ីក្លូនៅខាងក្រោយធុងស៊ីក្លូមានដាក់លេខស៊ីក្លូជាលេខខ្មែរនិងលេខអារ៉ាប់និងឈ្មោះព្រមទាំងអាសយដ្ឋានរបស់ថកែស៊ីក្លូនៅលើដៃចង្កូតខាងស្ដាំមានកណ្ដឹងមួយសម្រាប់អ្នកថាវាយសញ្ញាពេលបត់ឆ្វេងឬស្ដាំហើយឆ្វេងក្រោមបន្តិចនៃចង្កូតមានចង្កៀងប្រេងកាតមួយសម្រាប់បំភ្លឺនេះពេលយប់ក៏ប៉ុន្តែក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះរថយន្តកាន់តែមានចំនួនច្រើនឡើងចូលមកក្នុងរាជធានីភ្នំពេញបណ្ដាធ្វើឲ្យអ្នកថាស៊ីក្លូមានចំនួនថយចុះជាលំដាប់គឺថយចុះពីចំនួនជាង2000អ្នកនៅក្នុងទសវត្សឆ្នាំ1980មកនៅត្រឹមតែប្រហែលជាមិនដល់500អ្នកផងនាពេលបច្ចុប្បន្ននេះដោយឡែកកាលពីរសៀលថ្ងៃទី11ខែមីនាឆ្នាំ2020យោងទៅតាមរយៈគេហទំព័រ Facebook បងស្រីម្នាក់ដែលគាត់មានឈ្មោះថាសុកខឿនសង្ហារឹមកំពុងធំបានធ្វើការលើកឡើងនៅរឿងរ៉ាវមួយឲ្យដឹងថាមកពីផ្សារវិញថារកម៉ូតូជិះស្រាប់តែអ៊ំស៊ីក្លូសុថាក្មួយជិះស៊ីក្លូទេខ្ញុំឆ្លើយថាអត់ទេអ៊ំដោយប្រញាប់ព្រោះຕົកម្ដាយនៅក្នុងមន្ទីរពេទ្យតែឯងខ្ញុំហិចលុយឲ្យគាត់តែគាត់មិនយកហើយគាត់ឆ្លើយថាបើក្មួយជិះបានអ៊ំយកលុយបើមិនជិះអ៊ំមិនយកលុយទេខ្ញុំលើពាក្យនេះពីបាក់ឆ្លើយធ្វើបុណ្យសន្សំកុសលចាប្រិមិត្តនេះគឺជាការលើកឡើងរបស់បងស្រីដែលមានគណនី Facebook ឈ្មោះថាសុកខឿនសង្ហារឹមកំពង់ធំចាហើយចំពោះបទនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងសូមបន្តជួនៅអត្ថបទថ្មីមួយទៀតតទៅទៅនឹងគៀបថ្ងៃពិសេសតូតាត្រូវគង់វងយទី surprise ជប់លៀងលៀបភាពនៅលាវយ៉ាងរំភើបចំពោះពិធីការនីដ៏មានប្រជាប្រិយភាពប្រចាំប៉ុស CTN កញ្ញាគង់វងយទីបានធ្វើឲ្យ fan fan ចាប់អារម្មណ៍ខ្លាំងដែលនាងបានធ្វើកម្មវិធីជប់លៀងមួយការពីយប់មិញជូនដល់តារាសម្ដែងស្រីមកជួតគួរឲ្យស្រឡាញ់ម៉ាក់សែនសូនីតាហៅតូតាដែលជាមិត្តជិតដិតបំផុតយ៉ាងសប្បាយរីករាយនេះឱកាសនោះផងដែរជាស្ដែងនៅក្នុងយុគមួយនេះគុំវងយទីព្រមជាមួយនឹងមិត្តភ័ក្ដិរបស់តូតាផ្សេងទៀតបានចំណាយពេលវេលានិងរៀបចំខ្លួនយ៉ាងស្រស់ស្អាតមកធ្វើកម្មវិធីជប់លៀងលៀបភាពទៅលាវជូនដល់តារារូបនេះខណៈដែលជិតដល់ថ្ងៃចូលរោងការហើយនោះដោយក្នុងនោះមើលទៅបរិយាកាសបែបនេះពិតជាសប្បាយរីករាយនិងរំភើបខ្លាំងមែនទែនស្របពេលដែលពិធីការនីស្រស់ស្អាតបានសរសេរសាររៀបរាប់នៅក្នុងគណនី Facebook នឹងថាសប្បាយចិត្តនិងរំភើបជំនួសមិត្តភ័ក្ដិដែលជិតដល់ថ្ងៃពិសេសថ្ងៃនេះសប្រាយកម្មវិធីលៀបភាពនៅលាវសម្រាប់មុតសម្លាញ់ម៉ាក់សែនសូនីតាជូនពរពួកម៉ាក់ឲ្យមានតែសុភមង្គលមានស្នាមញញឹមនិងសេចក្តីសុខ I love you គូបញ្ជាក់ផងដែរថាកញ្ញាតូតានឹងប្រារព្ធធ្វើពិធីមង្គលការនៅថ្ងៃទី16ខែមីនាខាងមុខនេះហើយដែលមានការអញ្ជើញភ្ញៀវចូលរួមយ៉ាងច្រើនក្នុងនោះដែរក៏មានការលើកទឹកចិត្តនិងចូលរួមអបអរសាទរពីសាច់ញាតិបងប្អូនមិត្តភ័ក្តិពិសេសគឺបណ្ដា fan fan មួយចំនួនដែលគាំទ្រនឹងផ្ទាល់បានផ្ញើសារជូនពរនាងឲ្យមានសុភមង្គលក្នុងជីវិតអាពាហ៍ពិពាហ៍មួយនេះផងដែរចា៎ហើយចំពោះបទនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា